กรอกรอโดยยืนโดยเพลิงดาลขมิ้นรงเงินสันใดหมกหมกเมกเมกมือเล็กปีเลือกก็ชังรอเปรียบเทียบทานังគេនឹងមានតែមានកូនគេមានឡានដូចគ្រប់ម៉ូតបងលោកមិនដគេទេគេអាងមានលុយដាក់នុយសំទូចអ្នកក្រុងអូនឈឺពីគេឡើងស្លុងគេផ្អែមអូនលងរត់ចោលអ្នកស្រែប្រហែលជាអូនគ្មានក្តីសុខហើយមែនទេបេះដូងបងនៅសល់តែក្តីស្នេហ៍រលែងរលួយទីចង់ឡើងត្រើងសុខសប់ហៀកឡើងវាឃ្លីលក្ខដៅរលៀងទឹកញៀងមករកបងជួយគេមានស្រីច្រើនស្រីច្រើនមិនមែនអូនមួយប្តីអូនឲ្យទុកឲ្យព្រួយបងគ្មានសិទ្ធជួយរំលែងអូនដាំដាំអីគង់តែបានផ្លែនឹងហើយបើអូនដាំដើមកន្ត្រៃគំសងខំឡើយបានផ្លែត្របែអូនធ្វើបាបបងថ្ងៃនេះអូនរងទឹកភ្នែកស្រស់មកចូលចិត្តស្គពេកគង់ទេកងាប់ក្នុងខ្ញុំអាចស្ដាប់ប៉ុន្តែតែថ្ងៃនេះខ្ញុំដឹងថាពីងស្គងធំខ្លាំងចាបន្ទប់ចាជម្រាបសួរបន្ទប់ពេលលឺសូរសលេងវាចិត្តស្រែកមិញចាអូយបាទចាខ្ញុំជឿថាតែសិកជនកំពុងតែគិតដូចខ្ញុំដែរហើយគិតយ៉ាងម៉េចដែរចាខ្ញុំលាក់នៅក្នុងចិត្តអាយ៉ាចាចិត្តអារម្មណ៍មិនដែរបន្ទាប់ពីបកស្រាយបាត់ចម្រៀងចប់ខ្ញុំបាត់មានអារម្មណ៍ថាវគ្គនេះហាក់បីដូចជាតានតឹងខ្លាំងដែរពោជាវគ្គមួយដែលសំខាន់ខ្ញុំគិតថាសំខាន់ណាស់សម្រាប់ខ្ញុំហើយខ្ញុំគិតថាខ្ញុំត្រូវតែធ្វើឲ្យបាននៅក្នុងវគ្គនេះខ្ញុំមិនរំពឹងខ្ពស់ហើយក៏មិនរំពឹងទាបពេកដែរតែសម្រាប់ខ្ញុំខ្ញុំនឹងសន្យាចំពោះខ្លួនឯងថាធ្វើឲ្យបានធ្វើឲ្យបានចាសរុបមកគឺសុំមកជាប់ចាហើយសុំមកជាប់បងចាឥឡូវសុំការយល់ឃើញពីចាច់នីកូអរគុណច្រើនដកអ្វីបានតែដកអារម្មណ៍លងលោចពីបទចម្រៀងរបស់វិចិត្រគឺដកមិនងាយទេអរគុណច្រើនហើយនៅក្នុងវគ្គនេះគឺកាន់តែផ្អែមហើយជាពិសេសគឺការអឺនរបស់វិចិត្រនៅទាំងចំោះនិងអឺននៅកោមមាត់ហ្នឹងគឺល្អដូចគ្នាស្ដាប់ទៅពិរោះមែនតើហើយរលូនស្ដាប់ទៅពេញចិត្តខ្លាំងមែនតើអរគុណអរគុណបងប្រុសអរគុណច្រើនអរគុណអរគុណជាបន្តទៀតសូមការយកឃើញពីចាច់ពេជ្រសុភាចាអរគុណឃើញថាវិចិត្រនៅក្នុងសប្តាហ៍ទី2នេះបានត្រៀមខ្លួនជាស្រេចកັບប្រាវហ្មងមានន័យថាបានព្យាយាមធ្វើឲ្យល្អជាងសប្តាហ៍ទី1ទៅទៀតអ្វីដែលសំខាន់ក្រោយដែលគាត់ស្រែកហ្នឹងមិនមែនស្រែកយកដូចជាលក្ខណៈស្រែកឲ្យហើយណាស្រែករួមជាមួយនឹងមនោសញ្ចេតនាទៅជាមួយទើបអាចបងប្អូនគាត់អាចផ្ទះដៃបានពីព្រោះអ្នកខ្លះគាត់ស្រែកដឹងយកស្រែកយកស្រែកយកស្រែកយកគាត់ថាព្រោះហើយប៉ុន្តែបើស្រែកដូចវិចិត្រគឺគេហៅថាស្រែកដែលការឈឺចាប់ខ្ញុំនិយាយមែនគាត់ជាល្អមែនតើក្នុងវគ្គនេះខ្ញុំផ្ទះដែរឡើងរបូតនីលកាបើរបូតជ្រុះទៀតអាហ្នឹងក៏ផ្ទះម្ដងទៀតអរគុណអរគុណបងភីអរគុណច្រើនណាស់អរគុណច្រើនចាចុះចំណាយចាច់ផនស្រីខួចយល់ឃើញបែបណាដែរចាអរគុណអរគុណចាអរគុណចិត្តជាតិណាស់ចិត្តអើយជាតិណាស់ជាតិមែនតើហ្មងនិយាយមែនចាបងប្អូនក៏នៅក្រោយគាត់ថាជាតិទៀតចាអត់ទៅជាតិមែនឥឡូវជាតិមែនជាតិទៀតខួចគាត់កែភ្លក់
จ้าปากายพลุจ้าจ้าบรรดาเลือกนี่ลักษณะยายบ้านฮะตังชงังตังจีดตังพะไอเมาจมูกเฮตายมาดองชงวยเย่ชงวยเดียดดองดอดหมดอันจ้าจ้าหมดเอ๋หมดอันหมดโรยัลโรยัลจ้าอ๋อจมูกนะอ๋อคนชงังเย่